ឈឺមួយចំហៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនមិចប៉ូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់អាជីវកម្មផ្សារកាណាដាជាច្រើនអ្នកបានយករូបថតស្រីម្នាក់បង្ហាញទាំងឯកសណ្ឋានជាយោធាពាក់ស័ក្តិមួយនឹងជាអ្នកលក់គ្រឿងក្រអូបនឹងជាមេតុងទៀនផងនោះត្រូវបានអាជីវករទាំងនោះប្តឹងទៅសមត្ថកិច្ចដើម្បីឲ្យមានវិធានការរឿងធ្វើជាមេតុងទៀនដោយបោកលុយកូនកូនជាច្រើនអ្នកអស់ជាងប្រមាណ200,000 ដុល្លារហើយគេចខ្លួនបាត់ស្រមោលការកាន់បង្ហាញនៅរូបថតនេះគឺខណៈដែលអាជីវករប្រមាណជា40នាក់មានទាំងប្រុសទាំងស្រីគឺបាននាំគ្នាការទុកមិនសុខចិត្តរឿងបោកប្រាស់លុយទើបគាត់នាំគ្នាទៅដាក់ពាក្យបណ្ដឹងនៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលចំចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកាលពីព្រឹកម្សិលមិញនេះឯងក្រុមអាជីវករដែលជាជនរងគ្រោះបានឲ្យដឹងថាស្រីជាមេតុងទីនគឺឈរបោកលុយនោះឈ្មោះថាមាសសុគន្ធាមានទីលំនៅភូមិចំចៅសង្កាត់ចំចៅ2ខណ្ឌពោធិ៍សែនជ័យដែលបានគេចខ្លួនបាត់ស្រមោលតាំងពីថ្ងៃទី17ខែតុលាមកម្លេះហើយលុយដែលបានឆោបោកគឺមានចំនួនជាង200,000 ដុល្លារដែលគ្រាន់តែស្រង់ឈ្មោះអ្នកដែលលេងបានមួយចំនួននិងមានអ្នករងគ្រោះជាច្រើនទៀតដែលមិនទាន់ត្រូវបានស្រង់ឈ្មោះនិងសរុបចំនួនលុយនៅឡើយទេកូនកូនតុងទីនរងគ្រោះបានបញ្ជាក់ថាខ្លួនបានប្រមូលលុយទាំងអស់យកទៅឲ្យមេតុងទីនេះដើម្បីទុកដាក់ហើយប្រមូលលុយយកខ្លួនឯងដោយឆ្លើយថាអ្នកនេះដេញបានអ្នកនោះដេញបានបាទតែធៀបពិតស្រីសង្ស័យប្រមូលលុយយកខ្លួនឯងស្ងាត់ស្ងាត់បាទហើយបាត់ខ្លួននៅថ្ងៃទី17ខែតុលាដោយជនសង្ស័យវិចលុយរត់គេចតែម្ដងគឺពួកគាត់ឆោឡោរត់ទៅប្តឹងសមត្ថកិច្ចដើម្បីឲ្យស្វែងរកចាប់ខ្លួនជនសង្ស័យនេះបាទមួយទៀតគឺថាមានការសង្ស័យថាគាត់បាទដែលជាមេតុងទីនេះគឺគាត់មានតូបនឹងបាទមានតូបមានផ្ទះដែរអញ្ចឹងគេសង្ស័យថាប្រហែលជាលក់តូបនឹងហើយលក់ផ្ទះនឹងអស់ទ្រព្យទៅហើយដែរហើយបានជារត់គេចខ្លួនយកលុយជាង200,000ទៅជាមួយទៀតជនរងគ្រោះម្នាក់បានរៀបរាប់ថាមិនត្រឹមតែបងស្រីជាមេតុងទីននឹងវិចលុយរត់បាត់ទេពេលដែលគាត់បង្ហោះរូបជនសង្ស័យលើ Facebook គឺថាស្រីម្នាក់ដែលជាប្អូនស្រីបាទស្ត្រីឆោបោកនឹងបានឆាតមកគំរាមថាបើនៅតែហ៊ានប៉ោះបាទធុះរូបបងស្រីរបស់គេទៀតគេថាគេនឹងប្តឹងហើយបាទពាក្យសម្ដីនេះគឺថាគំរាមលើជនរងគ្រោះទាំងបងស្រីរបស់ខ្លួននឹងបោកប្រាស់លុយគេរត់បាត់បាទចំណែកឯជនរងគ្រោះទៀតនោះគឺថាបានរៀបរាប់ជនរងគ្រោះផ្សេងទៀតបានរៀបរាប់ថាដោយសារតែទុកចិត្តធ្លាប់រស់ស៊ីជាមួយគ្នារយៈពេលមិនតិចទេបាទប្រហែលជា10ឆ្នាំទៅហើយទុកចិត្តទុកថ្លើមឲ្យលុយទុកប្រមូលតុងទីនលេងតុងទីនឲ្យធ្វើមេតុងទីនបាទមិនដឹងថាស្រីនេះមានគំនិតស្មោកគ្រោកបោកប្រាស់ពួកគាត់ដូចនេះទេហើយខណៈដែលមានអ្នកឃើញស្រីម្នាក់នេះបាទមិនបានគិតឆ្ងាយទៅណាទេអ្នកខ្លះថាបានឃើញដែរតែលាក់បាំងបាទមានគេថាកដាលយប់គឺទៅលូនចូលផ្ទះបាទហើយទៀបភ្លឺនឹងចេញពីផ្ទះវិញហើយអញ្ចឹងក្រុមអាជីវករទាំងអស់នេះសំណូមពរថាសូមឲ្យស្ត្រីនេះចូលខ្លួនមកដោះស្រាយបាទបង្ហាញពីសេចក្តីទុកចិត្តរបស់ខ្លួនចំពោះកូនតុងទីនទាំងអស់ហើយមួយទៀតគឺសំណូមពរដល់សមត្ថកិច្ចពាក់ព័ន្ធចាត់វិធានការទៅលើស្ត្រីដែលត្រូវបានចោទថាឆោបោកនេះតាមផ្លូវច្បាប់ហើយការបង្ហាញបាទមុខដោយភ្ជាប់ជាមួយឯកសណ្ឋានយោធានោះដែលប្រិមិត្តអលោកលោកស្រីឃើញបាទគាត់ជាយោធាដែលពាក់ស័ក្តិមួយហើយបើតាមព័ត៌មានដែលជាអ្នកទទួលបានពីអាជីវករបាទដែលជាកូនតុងទីននោះគាត់ថាគឺថាបងស្រីម្នាក់នេះគាត់ទៅហ៊ានមែនប៉ុន្តែមិនបានទៅហាត់ទៅលុតដំបាទចូលជាទៅហ៊ានអីនោះទេគឺថាគាត់ទិញសាក់គេទៅហ៊ាននឹងពាក់គឺអស់លុយប្រមាណជា800,000 ដុល្លារនោះបាទគឺថា
cầm bay quan là tinh ba sạ môi nâng bẹ là lơ sma nâng ấy mà bỏ bột tới pi mùi mà chỉ hiếng ba mùi song khang chân tức bột tới bán pi đây chân sạ mùi nâng cứ bầm bay quan là ní bà tang bà phúc đà lẹ chất khang ba bộ ô chim co dương đại quạt đắng ngô chẳng rương đấy vì rương bạo lùi tê ba cho bao ba hãy tông tin đi ở lộ lộ sợi bề mất chia bay vì khi mình bắp khi mình từ lọ bên này tê ta ở lục từng ở khnề nâng sờ sờ khnề nâng ba ngắt ngắt miền sẽ nhẹ đã chmu ấy cắt chi ấy ta khnề ai nâng ba khi mình ca từ tua score chỉ play chỉ bắp khi mình từ lọ ấy trầm trơ tê chẳng tông tin đi vì miền rừng chia ra nè đại mê tông tin ban lôi nó cứ tha đã sư có cút bớt bắt tay ro ba chẳng cứ tha ban lôi hỏi nơi ấy tiết muốn bốc thời tục chất từ tục chất gà con tông tin nó cứ tha cứ đã khi đôi chong chẳng giờ lôi nâng ro ro khai đi khai đi tên nhận đi khai nô tư ba đánh chỗ đánh lăng tư của mô căn là chào anh tư thay ta ca con mà cho bàn lôi ca lôi ấy cột ca cột ấy yang mạch cái càng ta chờ anh tới bàn cái là hỏi bật sự bù rút prot tay mà đong bà hãy lấy bật đăng sáma tất cả bật đăng sáma tất cả ôi sáma tất cả chui chạp luôn chun là cho bao nừng bà lấy nước mình đang thả chạp bán rồi muốn bán bà hãy bật chạp bán hãy thử tam thì tệ về thi bạc ná nước Việt sài từ lư ở tòa lạc ca bà tòa lạc ca chỉ nhẹ đặt bẩn túc ba nó khăn ông niêm chỉ đang vẫn đang đừng trông trao đây chỉ to tang như thế ba hay lôi tổng tiến bom ôn phải mất ba lôi bà chắc bạn ha miền lôi mình che chai miền lôi mình che do tờ pra hay thưa ấy để tham về sọp cho ba bữa na thì do lôi từ lên tổng tiến ấy chẳng tục chặt đi ấy chẳng thế ba đọc về miền đường cả làng tới miền cả hạt bằng chẳng ạ ba chẳng quan cả cò hay mùi tiến nó còn chẳng này à đường mê tông tin nó gặp khuôn cá ở bên ta chạm tập bao kê chạm mà chấm nhanh đi mê tông tin khác cả quan có co đây sao con tông tin đang này ba con tông tin nó về đặt bao đò quên khuôn này đò chung khuôn này bao prup vô lôi mặt đông tứ đã sơ bù đôi tay kia đó chẳng mê tông tin nó tua rạp rồi khuôn này đẹp rồi ba